ឥឡូវយើងសិក្សាសម្ដីការទូទៅនៃអេលីបអេលីបផ្ចិតមិនមែនចេះនៅអូទេសម្ដីការទូទៅគឺចង់សម្ដៅថាអេលីបផ្ចិតវាភាកច្រើននៅអូមេហ្គាអត់នៅចំអូទេគឺមានគឺអូមេហ្គានេះអាប់ស៊ីវាគឺហាអករណីគឺកាឃើញទេនេះជាសម្ដីការអាសម្ដីការទូទៅអេលីបនេះរៀងចាសម្ដីការអេលីបទូទៅរបស់វាគឺផ្ចិតវាអត់នៅអីអត់នៅអូទេគឺនៅអូមេហ្គាដែលមានអាប់ស៊ីហាអករណីកាតើសម្ដីការយ៉ាងម៉េចអ្នកសម័យការវិញចេះសម័យការទូទៅវាគឺនេះហៅសម័យការទូទៅសម័យការនេះផ្ចិតវាអត់នៅអូទេគឺនៅអូមេហ្គាដែលមានហាកានេះហាអាប់ស៊ីកាអរនេះអានេះគឺសេការ៉េស្មើនឹងអាការ៉េដកបេការ៉េមែនបូកទេដកបេការ៉េអាការ៉េដកបេការ៉េនេះគឺសេគឺហៅកំណុំឥឡូវយើងមើលនេះផ្ចិតអូមេហ្គាកំណុំកន្លែងណាកំណុំនេះកំណុំមាន2កំណុំមាន2ណាកំណុំមាន2អញ្ចឹងចង់រកកំណុំយើងមើលកំណុំនេះកាដូចគ្នាបរណេដូចគ្នាខុសតែអាប់ស៊ីទេខុសអាប់ស៊ីអាប់ស៊ីអត់ដូចគ្នាអាប់ស៊ីរបស់អូមេហ្គាគឺហាអាប់ស៊ីរបស់កំណុំនេះអាចធំជាងហាអាចតូចជាងហានេះលក្ខណៈដែលយើងអាចដឹងថាទី1កំណុំហ្នឹងបរណេដូចគ្នាទេកាដូចគ្នាខុសតងហាអញ្ចឹងឥឡូវយើងមើលផ្ចិតវាអូមេហ្គាកាអ្វីដែលប្របាគឺកំណុំកំណុំយើងដឹងថាសេយើងរកឃើញហើយសេនេះតាមរយៈអាការ៉េដកបេការ៉េអញ្ចឹងយើងដឹងថាកំណុំនេះគឺកាដូចគ្នាទេនេះមើលកាគេមកកាដូចគ្នាកាដូចគ្នាអញ្ចឹងកំណុំនេះនេះ F អងនេះវាទៅអី F អងនេះអាប់ស៊ីអត់ដូចគ្នាទេអាប់ស៊ីគឺហាស់បូកអីហាស់បូកសេនេះហាស់បូកសេដល់អាកំណុំនេះកំណុំនេះហាស់ដកសេអញ្ចឹងកាលណាពេលប្រឡងយើងទៅគូអេលីបមួយមកយើងដឹងហ៎ពេលគូអេលីបអញ្ចឹងមកយើងកំគូចំអូគូទូទៅអញ្ចឹងមកយើងដៅអូមេហ្គាមកដៅអូមេហ្គាយើងដឹងថាអូកំណុំនេះកាដូចគ្នាទេកាដូចគ្នាទេកាណាបើសិនជាអាអាអិចនេះវានៅតែអានេះអាធំមាននេះអាធំមានអញ្ចឹងកាដូចគ្នាទេកាដូចគ្នាទេតែអាប់ស៊ីវាគឺថាម៉េចបើថាវាហាបូកសេហាដកសេសេយើងហៅបានដោយសារសេការីស្មាននេះជាហើយកំពូលវាងាយទេកំពូលវាគឺយើងឲ្យអីកំពូលនេះយើងឲ្យអីនេះឲ្យអ៊ីការីសូលមកឲ្យសូលមក
យើងបានអីយើងបាន x ដកហាសការ៉េស្មើនឹង x x ដកហាសលើការ៉េស្មើនឹងអីនេះស្មើនឹង a ការ៉េស្មើនឹង a ការ៉េពេលនោះយើងបានអីយើងបាន x ដកហាសស្មើនឹងបូកឬដក a អញ្ចឹងវាបើសិនវាស្មើនឹង a ហាសបូក a បើស្មើដក a ហាសដក a អញ្ចឹងយើងអាចបានកំពូលគឺនេះកាដូចគ្នាទេកំពូលនេះមានអរណីកាដូចគ្នាទេដូចនឹងកំណុំដែរដូចកំណុំដែរកាដូចគ្នាកាដូចកំណុំដែរនេះកាដូចគ្នាវាខុសតែអីខុសអាប់ស៊ីអាប់ស៊ីនេះនេះវាទៅជាហាស់នេះអាប់ស៊ីវាហាស់បូកអីបូកអាហាស់បូកអាហាស់ដកអានេះគឺសមីការទូទៅរបស់អេលីបអញ្ចឹងអាធំស្របអីស្របនឹង x វិញអាធំស្របនឹង x វិញយើងទៅដឹងនឹងអាធំកំពូលកំណុំចឹងអាធំនេះគឺអីអាធំនេះគឺ e ការ៉េស្មើអីចឹង e ការ៉េស្មើកាអាធំនេះគឺអីកាអាធំនេះប៉ុន្តែអេលីបអាចចេះដែរវាអាចតាមមុខបែបណាចេះអាធំវាស្របនឹង x + x អាធំវាស្របឃើញទេកាណា a កាណា x វានៅនេះឥឡូវម្ដងនេះសម្រាប់ការទូទៅវាតែជា e ការ៉េវិញណា e ការ៉េនៅលើ a ការ៉េម្ដងហ៎អញ្ចឹងបើ y ការ៉េដកកានៅលើ a ការ៉េ a ធំជាង b អញ្ចឹងអេលីបទៅអញ្ចឹងកាលណាអេលីបអញ្ចឹងយើងសម្គាល់គឺអីសម្គាល់ថាទី1អូមេហ្គាសម្គាល់អូមេហ្គាកំពូលនេះកំពូលអញ្ចឹងយើងដឹងអីយើងដឹងថានេះកំណុំកំណុំមាន2កំណុំមាន2កំណុំនឹងយើងសម្គាល់ថា x ដូចគ្នាណែលើកនេះកំណុំនឹងមានអាប់ស៊ីសអូមេហ្គានេះកន្លែងហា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 ដូចគ្នាវាខុសរកានេះខុសថាខុសរអីបករនេះខុសបករនេះអញ្ចឹងយើងដឹងថាកំណុំនេះកំណុំនេះហាដូចគ្នាហាដូចគ្នាអាចដូចគ្នានេះក៏ហាស់ហាស់ស្មើគ្នាវានៅនេះនៅហាស់ស្មើត្រង់ណា e ការ៉េវា e ការ៉េរបស់ fr នេះខុសត្រង់ថាម៉េចឥឡូវយើងមើល e ការ៉េអូមេហ្គាស្មើមក e ការ៉េអូមេហ្គាស្មើនឹង k អញ្ចឹង f នេះវាទៅអី f នេះវាត្រូវវាទៅអី f នេះវាទៅ k បូកអីបូក c c ជាមួយគ្នាការបូក c មួយទៀតការដក c ការដក c អញ្ចឹង c នេះជារហូតអី c c ការ៉េ c ការ៉េស្មើនឹង a ការ៉េដក b ការ៉េហូត c ឃើញអញ្ចឹងកំពូលវាកំពូលដូចគ្នាកំពូលនេះយើងឲ្យអីឲ្យឥសូនមកតាមរយៈនេះឃើញទេកំពូលហ្នឹងវានឹងហាស់ទេអាប់ស៊ីវាហាស់ដូចគ្នាទេ
តោះថា y y y យោទេយោតាមយោតាមរូបមុននេះយោទៅយើងឲ្យ x អីឲ្យឲ្យ x អីឲ្យវា0ឲ្យវា0អញ្ចឹង y ដល់ k y ដល់ k y ដល់ k r ស្មើនឹងអីស្មើនឹង a k r អញ្ចឹង y ដល់ k ស្មើនឹង a y ស្មើ k បូក a នេះអាមួយ k ដល់ a នេះជារូបមុនទូទៅរបស់រូបមន្តទូទៅរបស់អេលីបមាន2 1ត្រង់ថាកាណា x នេះ x ដល់ហាវានៅលើកន្លែងនៅលើ a ការ៉េណែនិយាយទៅចេះអាកអាកធំវាចេះកម្មវាណាអាកម្មធំវានិយាយទៅចឹងកម្មធំវានៅកម្មធំចេះកាណា y ដល់កានៅលើ a ការ៉េកម្មធំវាមកតែចឹងចឹងអាកធំវាស្របនឹងអីស្របនឹង x អាកធំនេះស្របនឹង y អញ្ចឹងយើងដឹងទី1យើងដឹងថាកាលណាមានអេលីបយើងបង្កើតទៅសួររកអីចិត្តកំណុំកំពូលហើយដឹងអាកធំស្របនឹង x